ទស្សនិកជនជាទីមេត្រីនៅក្នុងកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងបាងកកប្រទេសថៃសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានាថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2019បានឆ្លៀតពេលដ៏មមាញឹកជួបសំណេះសំណាលនិងពិភាក្សាជាមួយនឹងតំណាងពិសេសរបស់ប្រធានាធិបតីដូណាល់ត្រាំនៅក្រៅកិច្ចប្រជុំកំពូលអាស៊ានសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2019បានឆ្លៀតពេលវេលាដ៏មមាញឹកនៃកិច្ចប្រជុំកំពូលអាស៊ាននៅទីក្រុងបាងកកប្រទេសថៃជួបសំណេះសំណាលនិងពិភាក្សាជាមួយតំណាងពិសេសរបស់ប្រធានាធិបតីដូណាល់ត្រាំគឺលោករ៉ូបឺតអូប្រៀននៅក្រៅកិច្ចប្រជុំកំពូលអាស៊ានការជួបពិភាក្សារបស់សម្តេចតេជោហ៊ុនសែននិងតំណាងពិសេសរបស់ប្រធានាធិបតីដូណាល់ត្រាំធ្វើឡើងក្នុងពេលសម្រាកក្នុងបន្ទប់រងចាំដែលរៀបចំសម្រាប់បណ្ដាមេដឹកនាំនៃប្រទេសនានាដែលអញ្ជើញមកចូលរួមក្នុងកិច្ចប្រជុំកំពូលអាស៊ាននិងអាស៊ានបូកការជួបសំណេះសំណាលនិងពិភាក្សារវាងសម្តេចតេជោហ៊ុនសែននិងលោករ៉ូបឺតអូប្រៀនតំណាងពិសេសរបស់ប្រធានាធិបតីដូណាល់ត្រាំបានបង្ហាញនូវទំនាក់ទំនងល្អការរាប់អាននិងភាពជិតស្និទ្ធរវាងប្រមុខដឹកនាំកម្ពុជានិងអាមេរិកសូមជម្រាបថាក្នុងឱកាសសម្រាប់រងចាំកិច្ចប្រជុំនានានៃកិច្ចប្រជុំកំពូលអាស៊ានសម្តេចតេជោហ៊ុនសែនក្រៅពីជួបសំណេះសំណាលនិងពិភាក្សាជាមួយតំណាងរបស់សហរដ្ឋអាមេរិកសម្តេចតេជោក៏បានសំណេះសំណាលជាមួយមេដឹកនាំប្រទេសផ្សេងទៀតដូចជានាយករដ្ឋមន្ត្រីជប៉ុនអាបេសិនស៊ូប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជេអ៊ីននាយករដ្ឋមន្ត្រីរុស្ស៊ីលោកឌីមេទ្រីមេតវេដេវនិងប្រមុខរដ្ឋនៃប្រទេសអាស៊ានផងដែរ